ចាសូមស្វាគមន៍និងជំរាបសួរដល់ប្រិយមិត្តទស្សនិកជនទាំងអស់គ្នាផងដែរតែតែងតែនិយមគាំទ្រស្ដាប់កម្មវិធីនីតិសុខភាពដែលជម្រាបជូនដោយក្រុមការងារវាវនៅថ្ងៃនេះផងដែរក្រុមការងារវាវនឹងជម្រាបជូនដល់ប្រិយមិត្តទាំងអស់គ្នាពីបញ្ហាសុខភាពជាច្រើនដទៃទៀតចាអញ្ចឹងកុំឲ្យខាតពេលវេលាយូររីរាយស្ដាប់ជាមួយនឹងក្រុមការងារវាវដែលជម្រាបជូនដោយនាងខ្ញុំផ្ទាល់ដូចតទៅអនុវត្តគន្លឹះទាំងនេះធានាថានឹងបាត់ការកេងស្រមុកលែងរំខានដំណេកដល់អ្នកចិត្តខ្លួនការកេងស្រមុកគឺជាបញ្ហានៃការកេងដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់លោកអ្នកហើយក៏រំខានដល់មនុស្សដែលកេងក្បែរយើងផងដែរនេះគឺជាវិធីដោះស្រាយបញ្ហាដំណេកសម្រាប់អ្នករាល់គ្នាដែលឧស្សាហ៍កេងស្រមុករាល់យប់ទី1ផ្លាស់ប្ដូរខ្នើយកេងខ្នើយក៏អាចជាបញ្ហានៃការកេងបានដែរវាអាចបណ្ដាលឲ្យស្ទះផ្លូវដង្ហើមនៅផ្នែកនៃខួរក្បាលនោះគឺជាមូលហេតុធ្វើឲ្យស្រមុកដូច្នេះគួរមើលលើបញ្ហានេះមុនគេចាំបាច់ឈានទៅដល់ចំណុចជាបន្តបន្ទាប់ទី2គ្រប់គ្រងទម្ងន់លើទម្ងន់មានជាតិខ្លាញ់ពាក់ព័ន្ធទៅនឹងជំងឺជំវិញខ្លួនកញ្ចឹងកជាដើមដែលនាំឲ្យផ្លូវដង្ហើមទៅជាតូចចង្អៀតនាំឲ្យស្រមុកក្រៅពីជាតិខ្លាញ់ក្បាលពោះនិងទ្រូងក៏ជាបន្ទុកដល់រាងកាយក្នុងការដកដង្ហើមកាន់តែធ្ងន់និងប្រើប្រាស់ថាមពលបន្ថែមដើម្បីដកដង្ហើមដូច្នេះការថែរក្សាទម្ងន់ដែលមានសុខភាពល្អនឹងដំណោះស្រាយបញ្ហានៃការកេងស្រមុកទី3ផឹកទឹកឲ្យបានគ្រប់គ្រាន់ការទទួលទានទឹកឲ្យបានច្រើននឹងជួយឲ្យស្លេសនៅក្នុងច្រមុះនិងក្រអូមមាត់ទន់នៅក្នុងមាត់ការទទួលទានទឹកតិចនឹងធ្វើឲ្យស្លេសនៅក្នុងច្រមុះកាន់តែក្រាស់ដែលបណ្ដាលឲ្យស្រមុកការធ្វើលំហាត់ប្រាណនឹងធ្វើឲ្យបេះដូងដំណើរការបានល្អព្រមទាំងបង្កើនភាពស្រស់ស្រាយនៅក្នុងសាច់ដុំជុំវិញបំពង់កនេះបណ្ដាលឲ្យមានការថយចុះនិងស្ទះផ្លូវដង្ហើមតិចតួចពេលកំពុងគេងនិងស្ទះផ្លូវដង្ហើមតិចពេលកំពុងគេងជាលេខានៅខាងក្នុងមាត់មិនបន្ថយល្បឿនដើម្បីរំខានដល់ផ្លូវដង្ហើមហើយមិនស្រមុកនោះទេទី5ជៀសវាងគ្រឿងស្រវឹងមុនចូលគេងគួរតែណែនាំឲ្យមនុស្សគ្រប់គ្នាជៀសវាងការប្រើប្រាស់ជាតិអាល់កុលយ៉ាងហោចណាស់2ម៉ោងព្រោះការសេពគ្រឿងស្រវឹងធ្វើឲ្យខួរក្បាលថយចុះនិងបណ្ដាលឲ្យសាច់ដុំបំពង់កកាន់តែខ្លាំងឡើងហើយនោះក៏អាចបណ្ដាលឲ្យផ្លូវដង្ហើមពិបាកនិងស្រវាំងភ្នែកទី6កុំជក់បារីឲ្យសោះការជក់បារីមុនពេលចូលគេងគួរតែត្រូវការជក់បារីយ៉ាងតិចណាស់4ទៅ6ម៉ោងមុនពេលចូលគេងព្រោះផ្សែងថ្នាំជក់អាចបណ្ដាលឲ្យកើតជាលេខាផ្លូវដង្ហើមខាងលើឬតឹងច្រមុះនេះបណ្ដាលឲ្យពិបាកដកដង្ហើមនិងគេងស្រមុកសូមកត់សម្គាល់ថាអ្នកជក់បារីកាន់តែច្រើនហានិភ័យនៃការគេងស្រមុកកាន់តែច្រើនរួមទាំងអ្នកដែលមានបញ្ហាមិនជក់បារីផងដែរទី7គេងមិនបានគ្រប់គ្រាន់ជារៀងរាល់ថ្ងៃយើងគួរតែគេងពី7ទៅ8ម៉ោងក្នុងមួយថ្ងៃគេងតិចរាងកាយរបស់យើងនឹងមានអារម្មណ៍ថាអស់កម្លាំងហើយបណ្ដាលឲ្យគេងមិនលក់ខុសពីធម្មតាជាពិសេសជាលេខានៅជុំវិញបំពង់កអាចធ្លាក់ចុះហើយរាំងស្ទះផ្លូវដង្ហើមទីបំផុតយើងអាចស្រមុកបានដូច្នេះហើយយើងគួរតែផ្លាស់ប្ដូរទម្លាប់ទាំងអស់នេះទើបធ្វើឲ្យយើងមានសុខភាពល្អនិងជិះឆ្ងាយពីការគេងស្រមុកលឺហេតុអ្វីបានជាស្ត្រីគេងស្រមុកនៅពេលដែលមានផ្ទៃពោះអញ្ចឹងការគេងស្រមុកនៅក្នុងពេលមានផ្ទៃពោះគឺជារឿងមួយកើតឡើងជាញឹកញាប់រឿងនេះអាចនឹងមានបញ្ហាកាន់តែច្រើនក្នុងត្រីមាសទី3តើអ្នកធ្លាប់រអ៊ូទាំងចំពោះការស្រមុកដែលប្តីអ្នកធ្លាប់តែរំខានដែរទេហើយឥឡូវនេះវាបែរកើតឡើងចំពោះខ្លួនឯងទៅវិញទោះបីជាអ្នកមិនធ្លាប់មានបញ្ហាស្រមុកនេះពីមុនក៏ដោយក៏វានៅតែអាចកើតឡើងក្នុងពេលមានផ្ទៃពោះផងដែរតើហេតុអ្វីទៅដែលធ្វើឲ្យស្ត្រីមានផ្ទៃពោះគេងស្រមុកបែបនេះតើវាអាចនាំឲ្យមានផលវិបាកអ្វីដែរឬទេមូលហេតុនៃការគេងស្រមុកការស្ទះនៅក្នុងច្រមុះអាចជាជំងឺផ្ដាសាយនិងបញ្ហាអាឡែស៊ីផ្សេងហើមភ្នានៅក្នុងច្រមុះការកើនឡើងនៃអរម៉ូនអេស្ត្រូហ្សែនខ្លាំងធាត់ឡើងទម្ងន់ការគេងស្រមុកលឺនិងខ្លាំងអាចជាសញ្ញាមួយនៃជំងឺគេងបាត់ដង្ហើមរឿងនេះអាចនឹងប៉ះពាល់យ៉ាងខ្លាំងចំពោះសុខភាពទារកដោយសារតែកង្វះអុកស៊ីសែនទៅចិញ្ចឹមពួកគេវាអាចនាំឲ្យមានផលវិបាកជាច្រើនដូចជាត្រៀមក្រឡាភ្លើងមានជំងឺក្រឡាភ្លើងជាដើមក្រៅពីនេះការគេងស្រមុកអាចជាអាការៈមួយបញ្ជាក់អំពីជំងឺទឹកនោមផ្អែមក្នុងពេលមានផ្ទៃពោះផងដែរគួរបង្ការបែបណាចូលជៀសវាងការគេងផ្ងាចូលជៀសវាងការញ៉ាំអាហាรงងុយគេងគ្រឿងស្រវឹងនិងបារីចូលប្រើឧបករណ៍ផ្ដល់សំណើមនៅក្នុងបន្ទប់គេង
ចូលគេងកាយខ្នើយឲ្យបានខ្ពស់មិនត្រូវញ៉ាំអាហារដែលមិនផ្ដល់ដល់សុខភាពចូលកុំព្រួយបារម្ភអីអ្នកមិនអាចគេងស្រមុកអស់មួយជីវិតទេប៉ុន្តែការគេងមិនលក់ទំនងជាអាចកើតមានញឹកញាប់ខ្លាំងណាស់ចាប្រិមិត្តទាំងអស់គ្នាអំបញ្ញមិញនេះក្រុមការងារវ៉ាវបានជម្រាបជូនដល់ប្រិមិត្តរួចទៅហើយពីបញ្ហាមួយចំនួននៃការគេងស្រមុកចាជាបន្តបន្ទាប់ទៅទៀតនេះក្រុមការងារវ៉ាវនឹងជម្រាបជូនដល់ប្រិមិត្តទាំងអស់គ្នាពីបញ្ហាសុខភាពមួយទៀតនោះគឺជំងឺទល់លាមកបើបណ្ដោយទុកយូរបង្កទៅជាជំងឺធ្ងន់ធ្ងរច្រើនមុខការទល់លាមកយូរម្ដងមិនចោទជាបញ្ហាទេតែបើទល់លាមកញឹកញាប់មិនត្រឹមតែរំខានដល់សុខភាពទាំងផ្លូវកាយនិងអារម្មណ៍នោះទេតែបង្កទៅជាជំងឺរ៉ាំរ៉ៃនិងរងផលប៉ះពាល់ធ្ងន់ធ្ងរនេះបើតាមការបកស្រាយនៅលើ page ទីពេទ្យកាឡាម៉ែតទី1មូលហេតុនាំឲ្យទល់លាមកបណ្ដាលមកពីមូលហេតុច្រើនយ៉ាងក្នុងនោះមានទម្លាប់រស់នៅជាប្រចាំថ្ងៃរបបអាហារការប្រើប្រាស់ថ្នាំនិងជំងឺប្រឆាំងរាងកាយមួយចំនួនញ៉ាំអាហារខ្វះជាតិសរសៃមិនសូវញ៉ាំទឹកប្រើថ្នាំមួយចំនួន stress មិនបានហាត់ប្រាណមានជំងឺទឹកនោមផ្អែមមានជំងឺខ្សោយក្រពេញទីរ៉ូអ៊ីតមានជំងឺខ្សោយពោះវៀនរលាកក្រពះឬសាច់ដុំនៅក្នុងពោះវៀនធំក៏មានដែរទី2ផលវិបាកនៃជំងឺទល់លាមកឈឺចាប់ពេលបន្ទោបង់បង្កទៅជាជំងឺរដូងបាតដាច់រហ័យភ្នាបាតនិងបង្កឲ្យធ្លាក់ឈាមបណ្ដាលឲ្យខ្សោយពោះវៀនធំប្រឈមមុខទៅនឹងជំងឺមហារីកពោះវៀនធំក្នុងករណីដែលមានបញ្ហាអាការៈទល់លាមកញឹកញាប់ត្រូវមកពិគ្រោះជាមួយនឹងគ្រូពេទ្យរកមូលហេតុនិងវិធីព្យាបាលឲ្យបានត្រឹមត្រូវដើម្បីបង្ការគ្រោះថ្នាក់ធ្ងន់ធ្ងរចាប្រិមត្តទាំងអស់គ្នាអំបញ្ញមិញនេះក្រុមការងារវ៉ាវបានជម្រាបជូនដល់ប្រិមត្តទាំងអស់គ្នាពីបញ្ហាសុខភាពជាច្រើនចាជាបន្តបន្ទាប់ទៅទៀតនេះក្រុមការងារវ៉ាវនឹងជម្រាបជូនពីបញ្ហាសុខភាពមួយទៀតនោះគឺហេតុដូចម្ដេចបានជាក្មេងញ៉ាំឬលេបរបស់រឹងទៅក្រពះមិនរំលាយចំពោះទារកឬក្មេងតូចពេលតែងតែតម្រូវឲ្យញ៉ាំអាហារទន់ហើយជៀសវាងចំណីអាហាររឹងស្វិតព្រោះมันល្អចំពោះសុខភាពក្រពះពោះវៀនរបស់កុមារឡើយនៅមានរឿងមួយទៀតគឺនៅពេលដែលកូនញ៉ាំឬលេបរបស់រឹងទៅពេលកូនជុះមកមានឃើញរបស់ទាំងអស់នោះចេញមកវិញតែនេះគឺមកពីមូលហេតុអ្វីវេជ្ជបណ្ឌិតសូសំណាងឯកទេសជំងឺទូទៅបានបញ្ជាក់ថាចំណីអាហាររឹងជាពិសេសគ្រាប់ត្របែកឬលេបគ្រាប់រុក្ខជាតិបែរជាចេញមកវិញទាំងអស់នោះគឺមកពីក្មេងមានក្រពះខ្ចីទឹកអាស៊ីតក្រពះមិនសូវខ្លាំងដុំល្មមមិនអាចរំលាយបានទេដូច្នេះចេញមកវិញទាំងមូលលោកបានបន្ថែមទៀតថាកាលណាក្រពះមិនអាចរំលាយបានហើយពេលបញ្ជូនទៅក្រពះពោះវៀនរបស់រឹងទាំងអស់នោះនឹងធ្វើឲ្យលាមកប្រែទៅជារឹងបណ្ដាលឲ្យក្តៀនជាដើមចំណីអាហាររឹងចំពោះក្មេងៗក្រោមអាយុ2ឆ្នាំមិនល្អចំពោះសុខភាពក្រពះពោះវៀននោះទេសូម្បីបាយក៏តម្រូវឲ្យទន់និងញ៉ាំជាមួយនឹងម្ហូបដែលមានជាតិទឹកដែរដូចជាបន្លែត្រីសាច់ស៊ុតហើយជៀសវាងអាហារក្រៀមដែលមិនសម្បូរទៅដោយជីវជាតិហើយក្រពះមិនអាចរំលាយអាហារទាំងអស់នោះដោយពិបាកព្រោះមានសភាពរឹងសុខភាពក្រពះពោះវៀនល្អក៏ត្រូវពឹងផ្អែកលើប្រព័ន្ធការពាររាងកាយដែរដូចនេះនៅពេលដែលប្រព័ន្ធភាពស៊ាំល្អផ្ដល់កម្លាំងដល់រាងកាយក្នុងការប្រយុទ្ធប្រឆាំងទៅនឹងមេរោគក្នុងពេលកើតជំងឺដើម្បីឲ្យក្រពះមានសុខភាពល្អពោះវៀនកូនតូចត្រូវឲ្យញ៉ាំអាហារទន់ផ្លែឈើបន្លែគ្រប់ប្រភេទនិងផឹកទឹកឲ្យបានច្រើនមួយវិញទៀតសម្រាប់របស់រឹងកុំបណ្ដោយឲ្យកូនលេបឬដាក់ចូលទៅក្នុងមាត់ទោះជាចេញមកវិញតាមលាមកប៉ុន្តែបើអាណាព្យាបាលធ្វេសប្រហែសអាចបណ្ដាលឲ្យធ្លាក់ចូលទៅក្នុងបំពង់ខ្យល់នាំឲ្យគ្រោះថ្នាក់ដល់អាយុជីវិតរបស់ទារកបានចាប្រិយមិត្តទាំងអស់គ្នាកម្មវិធីនីតិសុខភាពដែលជម្រាបជូនដោយក្រុមការងារវ៉ាវអំបញ្ញមិញនេះវាបានដល់ទីបញ្ចប់ទៅហើយសូមអរគុណដល់ប្រិយមិត្តទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ការតាមដានស្ដាប់នីតិសុខភាពនេះពីដើមរហូតដល់ចប់បើសិនជាមានកំហុសខុសឆ្គងដោយប្រការណាក្តីសូមប្រិយមិត្តទាំងអស់គ្នាខន្តីអភ័យអត់ទោសឲ្យក្រុមការងារវ៉ាវទាំងអស់គ្នាផងដែរចំពោះប្រិយមិត្តថ្មីដែលគិតថាវីដេអូនីតិសុខភាពនេះមានអត្ថប្រយោជន៍ចំពោះអ្នកហើយលោកអ្នកចង់បានវីដេអូថ្មីនៅពេលដែលក្រុមការងារវ៉ាវអាប់ឡូតនៅពេលក្រោយៗទៀតលោកអ្នកគ្រាន់តែចុចអក្សរពណ៌ក្រហមដែលជាភាសាអង់គ្លេសដែលមានពាក្យថា Subscribe ចំពោះប្រិយមិត្តណាដែលប្រើជាភាសាខ្មែរគ្រាន់តែចុចពាក្យថាជាវរួចចុចរូបកណ្ដឹង
នោះលោកអ្នកនឹងទទួលបានវីដេអូថ្មីៗនៅពេលដែលក្រុមការងារវ៉ាវអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ដល់ប្រិយមិត្តទាំងអស់គ្នាថាក្រុមការងារវ៉ាវមាន Channel YouTube ជាច្រើនដែលនិយាយតាក់ទងទៅនឹងកម្មវិធីដូចជាកម្មវិធីជីវិតពិតចំពោះប្រិយមិត្តណាដែលមានជីវិតបែបណាចង់រៀបរាប់ក៏ដូចជាបកស្រាយទៅកាន់បងប្អូនមួយចំនួនដើម្បីឲ្យគាត់មានភាពរឹងមាំលោកអ្នកអាចខមមិននៅខាងក្រោមវីដេអូឬលេខទូរស័ព្ទដែលក្រុមការងារវ៉ាវបានដាក់នៅក្នុងវីដេអូនេះផងដែរកម្មវិធីតំបន់ទេសចរទាំងក្នុងនិងក្រៅប្រទេសកម្មវិធីអត្ថប្រយោជន៍ដ៏អស្ចារ្យនៃរុក្ខជាតិកម្មវិធីរឿងរ៉ាវចម្លែកៗនៅលើពិភពលោកកម្មវិធីព័ត៌មានតារាកម្មវិធីទេសភាពធម្មជាតិដ៏ស្រស់ស្អាតចំពោះប្រិយមិត្តដែលចូលចិត្តកយគុណការក៏ដូចជារុក្ខជាតិដទៃទៀតកម្មវិធីគំនូរស្នាដៃខ្មែរដែលគូសដោយក្រុមការងារវ៉ាវផ្ទាល់ផងដែរកម្មវិធីទូទាយប្រជ្រុយឬក្រយៅដៃកម្មវិធីធ្វើម្ហូបកម្មវិធីនិទានរឿងខ្មែរកម្មវិធីនិទានរឿងសាមកុកអមដោយរូបភាពជាទីពេញចិត្តកម្មវិធីការលើកទឹកចិត្តខ្លួនឯងឲ្យទៅរកភាពជោគជ័យកម្មវិធីនីតិសុខភាពទូទៅរបៀបនៃការបត់ក្រដាសឬផ្កាកម្មវិធីសម្លេងយុវជនលើវិស័យទឹកស្អាតនិងអនាម័យកម្មវិធីព័ត៌មានជាតិនិងអន្តរជាតិទាន់ហេតុការណ៍និងកម្មវិធីដ៏សម្បូរបែបដទៃទៀតបាទលោកលោកស្រីដែលនាងកញ្ញាប្រិយមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់ link description របស់ក្រុមការងារវ៉ាវជាជំហានដំបូងលោកលោកស្រីនាងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំណាងសុកដែលមានអក្សរ S O M N A N G .clear S O K ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកស្រីនាងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកស្រីនាងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនឹង alert ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា